Ba sôm cột nhiệt số lộc sayไปมาตั้งគ្នាសូមស្វាគមន៍មកកាន់ channel របស់ខ្ញុំបាទបាទបន្ទាប់ពីលើអ្នកភូមិអ្នកស្រុកគេល្បីល្បាញថាភ្លៀងមកយប់មិញគឺថាត្រីឡើងខ្លាំងមែនតើហើយខ្ញុំថ្ងៃនេះខំរត់ពីផ្ទះមកបាទស្រោតចង់ឃើញណាបាទដល់ពេលមកដល់ឃើញមែនបាទត្រីឡើងមកមិនច្រើនណាស់ណាទេប៉ុន្តែអានេះលើកទី2ហើយដែលខ្ញុំអត់ដឹងណាខ្ញុំរត់មកថតជាលើកទី2តាមពិតវគ្គទី1នោះគឺត្រីចូលខ្លាំងចូលចិត្តពេញលបនេះលបដែលគាត់កំពុងចាក់ត្រីនេះបងប្អូនហើយនៅក្នុងលបនេះគឺមានត្រីខ្ជិងមួយចូលប្រហែលជា7 គីឡូបងប្អូនអើយធំហើយវែងប្រហែលជា6 ទឹកប្រវែងណាបាទមានត្រីសត្រីលីងត្រីរៀលត្រីកតុយក្រហមត្រីអីចឹងខ្ញុំមិនសូវស្គាល់ដែរបាទណាសូមគោរពអធិស្ឋានផងដែរបាទបងប្អូនគាត់ដឹងថាភ្លៀងកាលណាតែភ្លៀងមួយមេធំចឹងទៅត្រីចាប់ដើមវារច្រកចេញរកន្លែងចេញអីចឹងទៅបាទហើយក៏សូមអធិស្ឋានផងដែរអានេះគេហៅកូនពស់បាទដឹងកូនពស់ស្អីមិនដឹងថាកូនពស់ដីឬក៏ពស់អីទេបាទឆ្កឹះចេញឃើញស្លូតពេកបងប្អូនគាត់យកឈើឆ្កឹះចេញទៅហើយចំពោះដៃស្ទឹងនេះផងដែរគឺជាទូទៅនៅពេលដែលមានភ្លៀងធ្លាក់កក់ខែអីរៀងខ្លាំងតិចគឺត្រីចាប់ដើមជ្រើមជ្រួលចេញរកច្រកចេញវាចង់ផ្លាស់ប្ដូរលំនៅស្ថានរបស់វាផ្លាស់ប្ដូរទឹកផ្លាស់ប្ដូរទីកន្លែងអញ្ចឹងណាបាទហើយបងប្អូនក៏មិនបងអង្គយូរទេបន្ទាប់ពីភ្លៀងកំពុងតែធ្លាក់មកពីក្បាលងាយខ្ជោកក៏នាំគ្នាយកទ្រូយកលបទៅដាក់បាទដើម្បីយកត្រីព្រោះអ្នកស្រុកគាត់ដឹងថាកាលណាតែភ្លៀងកក់ខែខ្លាំងអីចឹងទៅត្រីវារកកន្លែងចេញបាទនេះដោយបងប្អូនបានទស្សនាអញ្ចឹងគឺត្រីសត្រីអីធំបាទ3ធ្នាប់ដៃធំគាត់ដាក់បានខ្ញុំទៅមើលហើយខ្ញុំក៏បានទិញពួកគាត់យកមកហូបផងដែរបាទឆ្ងាញ់ណាស់នេះគឺជាត្រីធម្មជាតិណាបងប្អូនត្រីធម្មជាតិបាទសស្គុះបាទត្រីមានគ្រប់បែបយ៉ាងសម្បូរបែបតែម្ដងត្រីបាទត្រីលីងត្រីរៀលត្រីកតុយក្រហមត្រីអីចឹងណាហើយពួកគាត់បានសហការគ្នាជាក្រុមអញ្ចឹងមកគាត់ដាក់ព្រួលគាត់យកព្រួលមកខាំងនៅដៃស្ទឹងហ្នឹងខាំងដើម្បីទប់ស្កាត់កុំឲ្យត្រីវាឆ្លងកាត់អីស្រួលអញ្ចឹងដើម្បីឲ្យពួកគាត់ដាក់លបដាក់អីទៅត្រីវាមានប្រឡោះមានប្រហោងវាចាចូលចារុលចូលដល់ហើយចូលលបចូលអីចឹងទៅអានេះត្រីខ្ជិងខ្ញុំសូមគាត់ថតតែដល់ពេលខ្ជិងនោះវារៀងធំពេកវាដោលឡើងមកលើអីមាត់3លើគាត់ខ្ទប់វិញដែរហើយនេះសកម្មភាពពួកគាត់បានចាក់ត្រីចូលបេចូលឡាំងអីរួចរាល់ហើយគាត់ក៏យកទ្រូយកអាដេញលបហ្នឹងទៅដាក់ឡើងវិញហើយសំណាញ់អួនមងដែលគាត់ដាក់ពីលើនេះគឺការពីអាពេលត្រីលោតមកគឺវានៅទៅនៅលើសំណាញ់ហ្នឹងនៅលើសាច់អួនសាច់មងដែលគាត់ដាក់ពីលើហ្នឹងព្រោះជាទូទៅលបវារៀងទៀបចឹងទៅត្រីលោតមកគឺវាធ្លាក់កែងជាប់ជាមួយនឹងសំណាញ់ដែលគាត់បានរាយពីលើទឹកហ្នឹងដើម្បីការពារកុំឲ្យត្រីធ្លាក់មកចូលទឹកគឺវាទៅលើសំណាញ់បានបាទត្រីពីរនេះវិញដូចត្រីស្អីបងប្អូនខ្ញុំអត់សូវស្គាល់ទេប៉ុន្តែធំត្រីដូចត្រីកំម៉ាន់បន្តិចដូចត្រីអីមិនត្រីកំម៉ាន់ទេអានេះដូចត្រីស្អីខ្ញុំអត់ជាស្រ័យខ្ញុំអត់សូវស្គាល់ត្រីប្រហែលទេបងប្អូនអើយសូមអធិស្ឋានប៉ុន្តែធំពីរនេះចូល1 គីឡូជាងបាទធំមែនតើប៉ុន្តែបើយើងមើលនៅក្នុងវីដេអូនៅក្នុងរូបថតនេះអត់សូវធំទេហើយត្រីលីងនេះស3ធ្នាប់ដៃខ្ញុំបាទ11 គីឡូត្រីធំហើយបងប្អូនអញ្ជើញទស្សនាត្រីខ្ជិងនេះធំមែនតើអានេះខ្ញុំថតយ៉ាងឆ្ងាយដល់ពេលវាស់ចង្អាមទៅចូល3ចង្អាមវែងមែនតើបាទហើយធំដូចសត្វទួងអញ្ចឹងវែងហើយបើនៅស្រុកគេដោយអាសត្វអីត្រីអីដែលមានដែលឆក់ណាហ្នឹងហើយអរគុណណាបងប្អូនទាំងអស់គ្នាដែលបានទស្សនានៅវីដេអូនេះបាទសូមអរគុណហើយជួបគ្នានៅវីដេអូក្រោយៗទៀតបាទសូមគោរពជំរាបលា